បាទបងប្អូនទាំងអស់គ្នាបាទបងប្អូនបាទសូមមើលផ្លែឈើមួយយ៉ាងនេះបងប្អូនណាទាយត្រូវថាជាផ្លែអីបាទខ្ញុំបាទនឹងជូនកាតទូរស័ព្ទ10ដុល្លារបាទបាទកាត10ដុល្លារមិនច្រើនទេបងប្អូនតែគាត់លេងកំសាន្តបងប្អូនដើម្បីបងប្អូនចូលរួមទស្សទាយទេបាទនេះមិនមែនចងបងណាគឺដាំមែនតើបាទនេះគឺដាំបាទនេះចេញពីដីតំបាទមិនដឹងជាផ្លែអីទេតិចតិចខ្ញុំទៅសួរម្ចាស់ផ្ទះគាត់ហើយនេះគឺនៅខេត្តកំពង់ឆ្នាំងបាទនឹងជាប់ជើងភ្នំបាទនេះគឺផ្លែច្រើនមែនតើបងណាមិនដឹងផ្លែអីមិនមែនទៅពាំងបាយជូរទេបាទនោះទៀតបាទបាទដល់លើទេបងប្អូនណាបាទដល់លើទៀតបាទមិនដឹងជាផ្លែអីទេបងប្អូនបាទបាទនេះបាទមិនដឹងជាផ្លែបងប្អូនបាទដូចទៅពាំងបាយជូរផ្លែគួរឲ្យស្រឡាញ់មែនតើបងប្អូនណាបាទនេះតែបងប្អូនខមមិនមកតើផ្លែអីបងប្អូនណាត្រូវខ្ញុំបាទជូនកាត់10ដុល្លារភ្លាមភ្លាមតែម្ដងបងប្អូនណាបាទនេះមកមិនមែនកាច់ដាំទេគឺដុះនៅនឹងដីតែម្ដងបងប្អូនដុះនឹងដីតែម្ដងបាទបាទនេះដុះនឹងដីពិតមែនបាទចេញពីដំបូកបាទនៅក្រោមដើមជ្រៃហើយនេះគឺដើមជ្រៃបាទដើមជ្រៃបងប្អូនណាបាទនៅក្រោមដើមជ្រៃហើយបើដុះជាមួយដើមជ្រៃតែម្ដងបងប្អូននេះបាទច្រើនមែនតើដល់លើដល់លឺផ្លែដល់លើបងប្អូនបាទផ្លែដល់លើនឹងជាផ្លែអីបងប្អូនបាទបងប្អូនសូមខមមិនមកបាទឆ្លងរង្វាន់សបាយសបាយលេងជាមួយបងប្អូនបាទនេះគឺផ្លែអី